ដឹកសិស្សតូចៗចំនួន 38នាក់
nâng cừu prambuy nẹ mộc pì sà lá vật chào praya sa kha ram nơi khnong srok lan sa nơi khaet ut thai than di nơi pì chuop haet ka da run thot dai mun man tai prate thai te pol kư nơi lơ puphup lok tang mul sat tai bong han ka to slot ba prin bat ni ke ta to nang rung rao da ku oi ana thom na sa khmeing khmeing ba chon chit thai trâu ban phleung che bà slap nực nong rạch yun krong mùl hai đời xa tài rạch yun bạc bạc bà slap tài và mình đừng thạp tu con rê chung cốt dân mít tức bốc nâng rộng bằng bình đà lợi tu chè và cú ao là nạ thòm à con trình mật sơ mình chọp nữ ảnh tập bạch nếch hay dường mà tạm tà nữ ảnh tập bạch mệt tiết chân ra tình nạ tùm lý chàng ua đàm có tô chết nâng chì vết trời kì mờ xá bước miên cụ xá bình linh được kê អតីតបច្ចុប្បន្នភាពដែលបើកកម្ពុជារដូវកាលទី1កញ្ញាឆ្នាំរតនាបច្ចុប្បន្នចាត់ទុកថាជាតារាស្រីមួយរូបកំពុងតែជោគជ័យនៅក្នុងវិស័យសិល្បៈទទួលបានទីផ្សារការងារខ្លាំងលើផ្នែកវិស័យចម្រៀងរបស់នាងជាមួយនឹងទេពកោសលសមត្ថភាពខ្ពស់ជាមួយនឹងទេពកោសលមានសមត្ថភាពខ្ពស់ក្នុងវិស័យនេះដែលអាចឆក់យកបានការស្រឡាញ់គ្រប់ពីមហាជនគ្រប់ស្រទាប់វណ្ណៈសូម្បីតែកំពុងជោគជ័យនិងមានកេរ្តិ៍ឈ្មោះកាន់តែល្បីនោះ ក៏លេចមកមើលជីវិតឯកជនរបស់ឆិនរតនាវិញគឺកំពុងតែជីវិតយ៉ាងធូរធារហើយសោះផងដែរដោយបានបំពេញក្តីស្រមៃរបស់ខ្លួនជាបន្តបន្ទាប់ទិញផ្ទះទិញរថយន្តទំនើបរស់នៅជាបង្គោលគ្រួសារបំពេញតួនាទីជាកូនស្រីកតញ្ញូមើលថែគ្រួសារផងដែរនោះដែលឡែកត្បិតតែទទួលបានភាពជោគជ័យក្នុងជីវិតមួយកម្រិតតែឆិនរតនាហាក់នៅមិនទាន់មានក្តីសុខគ្រប់គ្រាន់ដោយថ្មីៗនេះ ហាក់នៅមិនទាន់មានសេចក្តីសុខគ្រប់គ្រាន់នៅឡើយដែលថ្មីៗក៏ឡងទៅនេះកញ្ញាបានទម្លាយរឿងរ៉ាវជីវិតឯកជនរបស់ខ្លួននៅក្នុងកិច្ចសម្ភារថានាងនៅតែមានដិតដាមនៅក្នុងចិត្តជំវិញជីវិតគ្រួសាររបស់ខ្លួនមិនមានភាពកក់ក្តៅដូចគេក្នុងនោះដែរឆេនរតនាបានរៀបរាប់ទាំងអូដាមកបង្ហាញនៅការតូចចិត្តនៅជីវិតរបស់ខ្លួនឯងដោយក៏ឡងមកខិតខំតស៊ូលំបាកច្រើនដើម្បីជួយជ្រោមជ្រែងគ្រួសារ ជាពិសេសនាងធ្លាប់ទទួលការបូលីពីគ្រួសារតាំងពីតូចៗមកដោយឪពុកម្ដាយបានបែកបាក់គ្នាដែលមិនមានគ្រួសារពេញលេងដូចគេជាក្មេងខ្វះភាពកក់ក្ដៅពីឪពុកមានតែអ្នកម្ដាយរស់នៅតស៊ូជាមួយគ្នាទម្រាំធូរធារដោយចប់ថ្ងៃនេះបាទប្រិមិត្តនេះគឺតែកតឹងនឹងតារាចម្រៀងឆិនរតនាឃើញថាអ្វីបិទតែជីវិតហើយសូបានមានសពគ្រប់ ទៅហើយអ្វីដែលរតនៈនៅតែពិបាកនឹងសេចក្តីសុខដោយសារដិតដាមក្នុងអារម្មណ៍បាទគ្រួសារមិនពេញលេងនឹងគេណាដោយសារតែមានតែម្ដាយអត់មានឪពុកអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទទាំងពីរនេះរថយន្តពន្លះម៉ូតូមួយគ្រឿងឆក់យកអាយុជីវិតមនុស្សពីរ